សួស្តីអ្នកទាំងអស់គ្នាវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយបាទថ្ងៃហ្នឹងធ្វើដំណើរពីឆ្ងាយមកពីក្រុងเทพដើម្បីមកញ៉ាំអាហារមួយពេលអ្នកទាំងអស់គ្នាគង់គិតថាមួយពេលហ្នឹងអាចจะមានន័យហើយព្រោះអីខំតស៊ូពីឆ្ងាយមកហើយនិយាយពីផ្លូវមិនស្រួលទេបាទផ្លូវក៏គុកក៏ខាក់ណាហើយនិយាយពីកលុកជ្រៅជ្រៅដែរពេលខ្លះអាណិតម៉ូតូដែរតស៊ូបាទទាំងភ្លៀងទាំងថ្ងៃក្តៅបាទដើម្បីទៅញ៉ាំអាហារមួយពេលហ្នឹងបាទហ្នឹងហើយឥឡូវបានមកដល់ហើយម្ហូបមិនពិសេសអីទេបាទអ្នកទាំងអស់គ្នាគឺពងចៀនជាមួយបុកល្ហុងហើយយើងមកហ្នឹងបាទយើងមកពីបាងកកហើយយើងមកញ៉ាំអាហារនៅខាងកាហ្វេមួយកន្លែងកាហ្វេនេះនៅស្ថិតនៅបឋមធានីអ្នកទាំងអស់គ្នានិយាយទៅគឺខ្ញុំចង់មកយូរហើយអ្វីដែលខ្ញុំចង់មកហ្នឹងកន្លែងនេះគឺមានរបស់ឲ្យយើងលេងច្រើនមែនទែនសម្រាប់បងប្អូនដែលគាត់ស្រឡាញ់សត្វអីគាត់មកទីនេះគឺកន្លែងនេះគឺគេមានឲ្យយើងលេងជាមួយសត្វទៀតផងអ្នកទាំងអស់គ្នាអឺដូចជាលេងជាមួយពពែលេងជាមួយទា ហើយលេងជាមួយកដោពួកអន្សាយពួកអីហ្នឹងហើយពួកសេះពួកអីហ្នឹងអ្នកទាំងអស់នេះនិយាយទៅគឺរបស់គេឲ្យជាពិសេសកន្លែងនេះគេមានកន្លែងយើងបោះតង់ដែរណាសម្រាប់បើបងប្អូនចង់ដេកតាមវាលស្រែតាមវាលស្មៅដែលខៀវខ្ចីអីទីនេះគឺគេមានទទួលបោះតង់ផងដែរហ្នឹងហើយបើសិនជាគ្នាយើងអត់មានតង់មកខ្លួនឯងអញ្ចឹងយើងអាចជួលតង់គេបានបើថាយើងមានតង់ខ្លួនឯងមកយើងជួលតែកន្លែងគេអ្នកទាំងអស់នេះថ្ងៃដែលខ្ញុំមកហ្នឹងចង់និយាយថាពេលល្ងាចឡើងមនុស្សមកច្រើនមែនទែនមិនដឹងមកពីណាទេអ្នកទាំងអស់នេះច្រើនណាស់ខ្ញុំក៏អត់ដឹងដែរថាមនុស្សច្រើនអញ្ចឹងរាល់ថ្ងៃមិនមែនក៏អត់ដែរមិនដឹងដែរណាព្រោះអីខ្ញុំមកហ្នឹងគឺមកចំថ្ងៃមនុស្សច្រើនតែម្ដងហើយអ្វីដែលសំខាន់ហ្នឹងគឺខ្ញុំចង់មកជិះ ATV ផងពីហ្នឹងគឺគេឲ្យយើងជួលជិះតាមវាលស្រែអ្នកទាំងអស់នេះជិះលេងតាមវាលស្រែហ្នឹងតែគេមានឲ្យផ្លូវឲ្យយើងបើកយើងមានតែបើកជន់ស្រូវគេអ្នកទាំងអស់កុំយល់ច្រឡំគេឲ្យយើងបើកតាមភ្លឺស្រែហ្នឹងគឺមួយជុំហ្នឹងគឺគេយកក្នុងម្នាក់តាម100ឯអ្នកទាំងអស់នេះគេអត់បានគិតពីចំនួនម៉ូតូទេគឺគេគិតពីចំនួនមនុស្សបាទទាំងកាហ្វេនៅទីនេះបាទសម្រាប់ដែលអ្នកដែលគាត់ចូលចិត្តតាមវាលស្រែតាមជនបទអីគឺបើថាជាមកនឹងប្រកាសជាមិនខកបំណងទេអ្នកទាំងអស់គ្នាគឺមកគឺពេញចិត្តស្ដោកតែម្ដងមានអារម្មណ៍ថាស្រឡះមុខស្រឡះមាត់អ្នកទាំងអស់គ្នាចល់លហៀលៀកពេលល្ងាចឲ្យមកឃើញភ្លឺស្រែឃើញវាលស្រែដែលដូចយើងធ្លាប់នៅតាមវាលស្រែជនតែអ្នកផ្សេងអត់ដឹងទេតែសម្រាប់ខ្ញុំគឺខ្ញុំគិតថាចំណេញចំណេញក្នុងពេលវេលាដែលខ្ញុំខំជិះម៉ូតូមកពីឆ្ងាយដើម្បីមកចង់ឃើញមកចង់ជួបហើយមកចង់ធ្វើអ្វីដែលខ្ញុំមិនដែលធ្វើអញ្ចឹងហើយគឺខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តហ្នឹងហើយវីដេអូយើងបែបមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាសូមជម្រាបលាអ្នកនរគ្នាបើសិនជាមានពាក្យពេចន៍អ្វីមិនសមរម្យឬខុសឆ្គងអីសូមអធ្យាស្រ័យផងដែរបាទ bye bye ជម្រាបលាអ្នកនរគ្នាជួបគ្នាវីដេអូក្រោយបាទ។